នៅថ្ងៃនេះសូមលោកអ្នកបើកទៅព្រះគម្ពីរហាកាយជំពូក1ខ5ដល់ខ8ដែលបកស្រាយដោយលោកគ្រូគង្វាលគង់ផនឆុនគម្ពីរហាកាយជំពូក1ពីខ5ដល់ខ8ចូលពិចារណាផ្លូវប្រព្រឹត្តចុះបន្ទាប់ពីជនជាតិអ៊ីស្រាអែលនាំគ្នាត្រឡប់មកដល់ភូមិស្រុករបស់ខ្លួនវិញគេនាំគ្នាសាងសង់ផ្ទះសំបែងជាមួយគ្នានឹងការសាងសង់តំណាក់របស់ព្រះជាម្ចាស់នៅពេលគេជួបប្រទះនឹងឧបសគ្គរាប់រយជំពូកតើគេទម្លាក់អ្វីចោលគេទម្លាក់ការសាងសង់ដំណាក់ព្រះជាម្ចាស់ចោលបែរជានាំគ្នាសាងសង់ផ្ទះសំបែងរៀងខ្លួនធំធំស្កឹមស្កៃដោយសំពៅគេនាំគ្នាយកលេសថាវេលាដែលនឹងសាងសង់ព្រះវិហារនៃព្រះយេហូវ៉ាឡើងវិញមិនទាន់មកដល់នៅឡើយនៅពេលសាអ៊ីសអែលនាំគ្នាប្រកាន់អេរីយ៉ាបតអវិជ្ជមានបែបនោះព្រះជាម្ចាស់ទណ្ដឹងសួរដល់សាអ៊ីសអែលថាតើជាវេលាអាយរកគ្នាបានអាស្រ័យនៅក្នុងផ្ទះដែលបិទភ្ជិតដូច្នេះឬព្រះជាម្ចាស់សង្កេតឃើញរារបស់ព្រះអង្គប្រព្រឹត្តអំពើបាបទាស់នឹងទ្រង់ដោយសារគេនាំគ្នាប្រព្រឹត្តផ្លូវបាបទៅទាំងនឹងព្រះជាម្ចាស់ព្រមបង្គាប់ឲ្យសាសនេះពិចារណាមើលផ្លូវប្រព្រឹត្តរបស់ខ្លួនសេចក្តីបង្គាប់របស់ព្រះជាម្ចាស់មានលក្ខណៈជាក់ស្ដែងអាចអនុវត្តកើតនៅក្នុងជីវិតរស់នៅសេចក្តីបង្គាប់នេះនាំឲ្យយើងអាចយកជើងដាក់ក្នុងភក់លាត់ដៃអាវមូជើងខោហើយបញ្ចេញកម្លាំងធ្វើសកម្មភាពតាមសេចក្តីបង្គាប់របស់ទ្រង់ហាកាយជំពូក1ខ5ឥឡូវព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលថាចូលឯងរកគ្នាពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនចុះចូលឯងរកគ្នាពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនចុះឃ្លានេះមានន័យថាត្រូវឲ្យសាសអ៊ីស្រាអែលលើកយកកិរិយាប្រព្រឹត្តនីមួយនីមួយមកលាតត្រដាងរួចហើយពិនិត្យមើលឲ្យបានល្អល្អន់ជាទីបំផុតដើម្បីឲ្យដឹងថាតើផ្លូវប្រព្រឹត្តមួយនោះចាប់ផ្ដើមពីត្រង់ណាហើយចុងបញ្ចប់នៃកិរិយាប្រព្រឹត្តនោះនាំអ្នកប្រកាន់កិរិយាបែបនោះធ្លាក់ចុះទៅដល់កន្លែងណាមិនតែប៉ុណ្ណោះព្រះជាម្ចាស់ទ្រង់ឲ្យពិចារណាមើលហេតុការណ៍ដែលកំពុងកើតឡើងក្នុងជីវិតយើងនាពេលបច្ចុប្បន្ននេះនៅពេលព្រះជាម្ចាស់បង្គាប់ឲ្យរាជរបស់ព្រះអង្គពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនព្រះអង្គបង្គាប់ឲ្យរាជរបស់ព្រះអង្គសង្កេតមើលហេតុការណ៍ដែលកំពុងកើតឡើងនៅជុំវិញខ្លួនអាហេតុការទាំងនោះមានកើតឡើងដោយព្រះបន្ទូលសម្ដែងខាងក្រោមហាកាយជំពូក1ខ6ដល់ខ7ឯងរាល់គ្នាបានព្រោះពូជជាច្រើនតែច្រូតបានតិចទេក៏បានស៊ីតែមិនចេះឆ្អែតហើយបានផឹកតែមិនបានស្កប់ស្កល់ព្រមទាំងស្លៀកពាក់តែមិនបានកក់ក្ដៅឡើយឯអ្នកណាដែលស៊ីឈ្នួលនោះទទួលឈ្នួលឲ្យតែដាក់ក្នុងថង់ធ្លុះទេព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលដូច្នេះថាចូលឯងរាល់គ្នាពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនចុះហេតុការខាងលើកើតឡើងដោយសារព្រះជាម្ចាស់ទ្រង់ធ្វើការជំនុំជម្រះភោគផលដែលរាជរបស់ព្រះអង្គបានធ្វើការបង្កបង្កើនឡើងមិនតែប៉ុណ្ណោះទ្រព្យធននានាត្រូវជាកម្មសិទ្ធិរបស់រាជព្រះអង្គក៏មិនមានសុខុមាលភាពល្អដែរទោះបីមានហេតុការណ៍អាក្រក់កើតឡើងយ៉ាងដូច្នោះក៏ដោយមនុស្សលោកភាគច្រើនមិនដឹងថាហេតុការណ៍នោះកើតឡើងដោយសារសេចក្តីជំនុំជម្រះមកពីព្រះជាម្ចាស់ទេនៅក្នុងកាន់ព្រះគម្ពីរហេព្រើរព្រះអង្គសម្ដែងថាបើសិនជាអ្នករាល់គ្នាត្រូវសេចក្តីផ្ចាញ់ផ្ចាល់នោះគឺព្រះអង្គទ្រង់ប្រព្រឹត្តនឹងអ្នករាល់គ្នាដូចជាកូនហើយត្បិតតើមានកូនឯណាដែលឪពុកមិនវាយផ្ចាល់នោះហេព្រើរជំពូក12ខ7
ក្នុងគណៈព្រះជាម្ចាស់ទ្រង់ធ្វើការព្រានប្រដៅដល់យើងជាកូនទ្រង់ព្រះមានមូលហេតុច្បាស់លាស់ណាស់បានជាព្រះអង្គចាំបាច់ត្រូវធ្វើបែបនោះដូច្នេះពេលលោកអ្នកជួបនឹងការព្រានប្រដៅរបស់ព្រះជាម្ចាស់លោកអ្នកចាំបាច់ត្រូវពិចារណាផ្លូវប្រព្រឹត្តរបស់លោកអ្នកព្រះជាម្ចាស់ទាមទារឲ្យលោកអ្នកពិចារណាមើលនៅអ្វីអ្វីដែលមាននៅក្នុងចិត្តរបស់លោកអ្នកតាក់ទងនឹងមូលហេតុដែលព្រះជាម្ចាស់ទ្រង់បណ្ដាលឲ្យលោកអ្នកឆ្លងកាត់ការលំបាកណាមួយនោះយើងត្រូវសួរខ្លួនឯងថាហេតុអ្វីបានជាព្រះជាម្ចាស់ចាំបាច់យកយើងទៅដាក់ក្នុងត្បាល់កិនរួចហើយព្រះអង្គកិនព្រមទាំងយកក្រដាស់ខាត់មកខាត់យើងឲ្យឈឺចាប់យ៉ាងដូច្នេះព្រះជាម្ចាស់ចង់ដុសខាត់ជ្រុងជង្ងេងចង្អាងនៅក្នុងជីវិតរបស់យើងឲ្យរលោងទើបព្រះអង្គចាំបាច់ត្រូវប្រើក្រដាស់ខាត់ដុសខាត់យើងបែបនោះព្រះជាម្ចាស់មានវត្ថុបំណងច្បាស់លាស់ណាស់បានជាព្រះអង្គចាំបាច់ឲ្យយើងឆ្លងទុក្ខលំបាកណាមួយក្នុងជីវិតសាសអ៊ីស្រាអែលទទួលទុកលំបាកដោយផលិតផលកសិកម្មគេខំដាំដុះមិនបានសម្រេចដោយបំណងដូច្នេះបានជាអ្នកស្រុកខ្វះម្ហូបចំណីអាហារទទួលទានបានគ្រប់គ្រាន់ពជាពលរដ្ឋរស់នៅស្គាំងស្គមខ្វះជីវជាតិមិនតែប៉ុណ្ណោះអ្នកស្រុកគ្មានប្រាក់កាសលំមគ្រប់គ្រាន់សម្រាប់ចាយវាយបំពេញសេចក្តីត្រូវការរបស់ខ្លួនខ្វះខាតម្ហូបអាហារហើយគ្មានលុយកាក់អ្វីសម្រាប់ធ្វើការសន្សំបានខ្លះខ្លះគេមិនយល់ថាហេតុការណ៍ទាំងនោះកើតឡើងដោយសារគេប្រព្រឹត្តកិរិយាមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ទេផ្ទុយទៅវិញគេខំរົບទនុកពន្យល់ថាហេតុការណ៍កើតឡើងដល់គេនោះមកពីមូលហេតុនេះមួយមកពីមូលហេតុនោះមួយតើរិះរបស់ព្រះជាម្ចាស់សពថ្ងៃនេះប្រព្រឹត្តកិរិយាដូចសាយស្អែលធ្លាប់ប្រព្រឹត្តពីដើមដែរឬទេប្រកបណាស់មនុស្សយើងមិនតន់ដូរកំណើតរបស់យើងនៅឡើយទេជួនកាលកូនព្រះជាម្ចាស់ពូលចេញពីបបូរមាត់របស់ខ្លួនថាខ្លួនមានព្រេងសំណាងបានជាព្រះជាម្ចាស់ប្រទានពរសូមលោកអ្នកជ្រាបឲ្យបានច្បាស់ថាបើលោកអ្នកត្រូវជាកូនរបស់ព្រះជាម្ចាស់ប្រកបមែនលោកអ្នកគ្មានព្រេងលោកអ្នកគ្មានសំណាងអ្វីតលទៅសោះម្យ៉ាងទៀតទុកលំបាករបស់លោកអ្នកមិនមែនកើតឡើងដោយសារយូអុនដាក់អរិយធ្វើក៏មិនមែនដែរព្រះជាម្ចាស់បណ្ដោយឲ្យលោកអ្នកឆ្លងកាត់ទុកលំបាកណាមួយដោយសារព្រះអង្គមានមូលហេតុយ៉ាងច្បាស់លាស់សម្រាប់ជីវិតរបស់លោកអ្នកបើព្រះអង្គគ្មានមូលហេតុអ្វីច្បាស់លាស់ចំពោះលោកអ្នកទេព្រះអង្គមិនចាំបាច់ឲ្យលោកអ្នកឆ្លងកាត់ទុក្ខលំបាកអ្វីមួយខុសគេខុសឯងឡើយព្រះជាម្ចាស់កំពុងបង្កើនឲ្យមានកំណប់ល្អណាមួយកប់ទុកក្នុងដួងចិត្តនិងជីវិតរបស់លោកអ្នកបានជាព្រះអង្គចាំបាច់ត្រូវឲ្យលោកអ្នកឆ្លងកាត់ទុក្ខលំបាកដូច្នេះបើមានហេតុការណ៍អ្វីមួយកើតឡើងមិនប្រក្រតីចំពោះលោកអ្នកព្រះជាម្ចាស់មានបន្ទូលថាចូលឲ្យរាល់គ្នាពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនចុះធម្មតាមនុស្សយើងតែងតែប្រព្រឹត្តកិរិយាណាមួយដែលយើងយល់ថាល្អសម្រាប់រូបយើងគម្ពីរសុភាសិតជំពូក14ខ12ចែងថាមានផ្លូវមួយដែលមើលទៅដូចជាត្រឹមត្រូវល្អដល់មនុស្សតែចុងបំផុតនៃផ្លូវនោះគឺជាសេចក្តីស្លាប់វិញមិនតែប៉ុណ្ណោះគម្ពីរអេសាយជំពូក53ខ6ចែងថាយើងទាំងអស់គ្នាបានទាស់ចេញដូចជាឈាមគឺយើងបានបែកចេញទៅតាមផ្លូវយើងរៀងខ្លួនហើយព្រះយេហូវ៉ាបានទម្លាក់អំពើទុច្ចរិតរបស់យើងទាំងអស់គ្នាទៅលើទ្រង់បញ្ហាមនុស្សលោកគ្រប់រូបជួបប្រទះក្នុងពេលបច្ចុប្បន្នជាបញ្ហាដែលមនុស្សលោកយើងចង់ប្រព្រឹត្តតាមតែទំនឹងចិត្តរបស់យើងអ្នកកត់ត្រាកាន់ព្រះគម្ពីរទំនុកអង្កាងបានពោលថាត្បិតព្រះយេហូវ៉ាទ្រង់ជ្រាបផ្លូវរបស់មនុស្សសុចរិតតែផ្លូវរបស់មនុស្សអាក្រក់នឹងវិនាសទៅវិញទំនុកអង្កាងជំពូក1ខ6សូមយើងធ្វើការកត់ចំណាំឲ្យបានច្បាស់នៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះជាម្ចាស់យកផ្លូវប្រព្រឹត្តរបស់មនុស្សលោកមកដាក់នៅក្រោមកែវពង្រីក
ដើម្បីឲ្យឃើញរិទ្ធិច្បាស់ថាគ្រប់ទាំងផ្លូវប្រព្រឹត្តរបស់មនុស្សលោកសុទ្ធតែមានលក្ខណៈផ្ទុយពីផ្លូវរបស់ព្រះអង្គឥតមានមនុស្សណាម្នាក់ប្រព្រឹត្តតាមផ្លូវរបស់ទ្រង់ទាល់តែសោះចូលយើងពិចារណាផ្លូវប្រព្រឹត្តរបស់មនុស្សបើមិនមានលក្ខណៈផ្ទុយពីផ្លូវរបស់ព្រះជាម្ចាស់ដែលមានចែងនៅក្នុងព្រះបន្ទូលខ្លះៗដោយខាងក្រោមអេសាយ 55:7 ចែងថាត្រូវឲ្យមនុស្សអាក្រក់បោះបង់ចោលផ្លូវរបស់ខ្លួនហើយឲ្យមនុស្សទុច្ចរិតចោលគំនិតអាក្រក់របស់ខ្លួនដែររួចឲ្យគេត្រឡប់មកឲ្យព្រះយេហូវ៉ាវិញនោះទ្រង់នឹងអាណិតមេត្តាដល់គេគឺឲ្យវិលមកឲ្យព្រះនៃយើងរាល់គ្នាត្បិតទ្រង់នឹងអត់ទោសឲ្យជាបរិបូរណ៍សុភាសិតជំពូក13ខ15ចែងថាគំនិតឆ្លោះមុតនោះនាំឲ្យគេរាប់អានតែផ្លូវរបស់មនុស្សដែលរំលងច្បាប់នោះពិបាកវិញផ្លូវប្រព្រឹត្តខុសរបស់មនុស្សលោកពិតជាហាប់ផងណែនផងក្រាស់ផងមែនដូច្នេះបានជាហោរាអេសាយពូលពីតណានេះថាត្បិតដែលផ្ទៃមេឃខ្ពស់ជាងផែនដីយ៉ាងណានោះអស់ទាំងផ្លូវរបស់អញខ្ពស់ជាងផ្លូវរបស់ឯងហើយគណិតរបស់អញក៏ខ្ពស់ជាងគណិតរបស់ឯងរកគ្នាយ៉ាងនោះដែរអេសាយ55ខ9រីឯហោរាយេរេមៀពូលបញ្ជាក់បន្ថែមអោព្រះយេហូវ៉ាអើយទូបង្គំដឹងថាផ្លូវរបស់មនុស្សមិនស្រេចនៅនឹងខ្លួនគេទេហើយដែលតម្រង់ជំហានរបស់ខ្លួននោះក៏មិនសម្រេចនៅមនុស្សដែលដើរដែរយេរេមៀ 10:23 មិនតែប៉ុណ្ណោះយោហោរាយេរេមៀពូលបន្ថែមទៀតថាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះថាចូលឲ្យរកគ្នាឈរតាមផ្លូវហើយមើលចុះត្រូវឲ្យសួររកផ្លូវចាស់ទាំងប៉ុន្មានមើលជាមានផ្លូវណាដែលល្អរួចឲ្យដើរតាមផ្លូវនោះចុះនោះឲ្យរកគ្នានឹងបានសេចក្តីសម្រាកដល់ព្រលឹងតែគេប្រកែកថាយើងរកគ្នាមិនព្រមដើរតាមទេយេរេមៀជំពូក6ខ16មនុស្សលោកគ្រប់រូបសុទ្ធតែប្រព្រឹត្តកិរិយាបះបោទាស់នឹងព្រះជាម្ចាស់ជានិច្ចតាកតងនឹងដំណើរនេះហោរាយេរេមៀពូលព្រះបន្ទូលរបស់ព្រះជាម្ចាស់ថាកុំឲ្យរៀនតាមកិរិយារបស់សាសដតីឡើយក៏កុំឲ្យភ័យខ្លាចចំពោះទីសម្គាល់នៅលើមេឃដែរត្បិតសាសដតីគេខ្លាចទីសម្គាល់ទាំងនោះយេរេមៀជំពូក10ខ2ចំណែកហោរាអេសាយពូលថាហើយកាលណាឯងរកគ្នាបែរទៅខាងស្ដាំឬខាងឆ្វេងនោះត្រជៀកនឹងឮពាក្យពីក្រោយឯងថាគឺផ្លូវនេះទេចូលដើរតាមនេះវិញអេសាយជំពូក30ខ21រីឯព្រះអម្ចាស់យេស៊ូវគ្រីស្ទទ្រង់មានបន្ទូលពីផ្លូវរបស់ព្រះអម្ចាស់ថាប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលចូលទៅក្នុងក្រោលជៀមមិនមែនតាមទ្វារគឺឡើងចូលតាមកន្លែងណាឯទៀតវិញអ្នកនោះឈ្មោះថាជាចោលួចចោប្លន់ហើយឯអ្នកដែលចូលតាមទ្វារនោះជាអ្នកកងវៀលជាមិត្តយ៉ូហានជំពូក10ខ1ដល់ខ2មិនតែប៉ុណ្ណោះព្រះអម្ចាស់យេស៊ូវមានបន្ទូលបន្ថែមទៀតថាខ្ញុំជាទ្វារបើអ្នកណាចូលតាមខ្ញុំនោះនឹងបានសង្គ្រោះរួចនឹងចេញចូលហើយនឹងរកបានវាលស្មៅដ៏ស្រួលយ៉ូហានជំពូក10ខ9ផ្លូវរបស់ព្រះជាម្ចាស់មានលក្ខណៈរុងរឿងថ្លៃថ្លាឧត្តមប្រសើរខ្ពង់ខ្ពស់ជាទីបំផុតព្រះជាម្ចាស់ទទូចសុំឲ្យមនុស្សក្នុងលោកគ្រប់រូបរួមទាំងរាជរបស់ព្រះអង្គថាចូលឯងរាល់គ្នាពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនចុះព្រះជាម្ចាស់ជាព្រះនៃឋានសួគ៌ទ្រង់ចង់ឲ្យមនុស្សយើងពិចារណាមើលក្នុងចិត្តដើម្បីឲ្យឃើញផ្លូវដែលយើងកំពុងជ្រើសរើសធ្វើដំណើរលោះព្រះអម្ចាស់ទ្រង់បង្គាប់ឲ្យយើងពិចារណាមើលផ្លូវប្រព្រឹត្តរបស់យើងរួចហើយព្រះអង្គទណ្ដឹងសួរដល់បុគ្គលគ្រប់រូបដែលជាមនុស្សលោកថាតើឯងមានឃើញអ្វីកំពុងកើតឡើងដល់ជីវិតឯងដែរឬទេតាក់ទងនឹងព្រះបន្ទូល
បង្គាប់ឲ្យយើងរាល់គ្នាពិចារណាមើលផ្លូវប្រព្រឹត្តរបស់យើងអនុញ្ញាតឲ្យខ្ញុំតម្ដឹងសួរដល់លោកអ្នកនៅសំណួរខ្លះខ្លះដូចខាងក្រោមសូមលោកអ្នកមេត្តាឆ្លើយនឹងសំណួរទាំងនោះដោយយកចិត្តទុកដាក់ផងដោយស្មោះត្រង់ផងតើផ្លូវណាដែលលោកអ្នកកំពុងជ្រើសរើសធ្វើដំណើរសពថ្ងៃតើកិរិយាណាមួយដែលលោកអ្នកចូលចិត្តប្រព្រឹត្តជាងគេបងអស់តើកិរិយានោះនាំឲ្យមកលោកអ្នកនៅលទ្ធផលបែបណាបើលោកអ្នកកំពុងលុះទៅក្នុងគ្រឿងញៀនគ្រប់ប្រភេទមានស្រីស្រាលបែងពាលាជាដើមតើផ្លូវនោះនាំលោកអ្នកទៅដល់ទីណាបើលោកអ្នកយល់ថាកិរិយាដែលលោកអ្នកកំពុងប្រព្រឹត្តសពថ្ងៃជាសេរីភាពរបស់លោកអ្នកសូមលោកអ្នកមេត្តាជ្រាបចុះថាសេរីភាពគ្មានព្រំដែននាំលោកអ្នកឲ្យคลายទៅជាទាសកររបស់សេរីភាពនោះហើយក្នុងករណីនេះផ្លូវទលំទលាយដែលលោកអ្នកកំពុងជ្រើសរើសធ្វើដំណើរជាច្រកតូចចង្អៀតនាំជើងលោកអ្នកទៅដល់កន្លែងចង្អៀតទៅចង្អៀតទៅរហូតដល់លោកអ្នកជួបនឹងសេចក្តីវិនាសនៅក្នុងជីវិតប៉ុន្តែចំណែកផ្លូវរបស់ព្រះជាម្ចាស់វិញព្រះអង្គម្ចាស់ទ្រង់មានបន្ទូលថាព្រះអង្គនាំដំណើរជីវិតរបស់លោកអ្នកឲ្យដើរតាមផ្លូវតូចចង្អៀតផ្លូវនោះនាំចូលទៅដល់កន្លែងមួយមានទំហំប៉ុនអង្គព្រះគ្រីស្ទយេស៊ូព្រះអង្គម្ចាស់យេស៊ូគ្រីស្ទជាផ្លូវតែមួយគត់នាំលោកអ្នកទៅដល់ឋានព្រះវរបិតានៅក្នុងខណៈលោកអ្នកចូលទៅដល់ផ្លូវចង្អៀតមានទំហំប៉ុនព្រះអង្គម្ចាស់យេស៊ូគ្រីស្ទផ្លូវរបស់លោកអ្នកចាប់ផ្ដើមរីកទូលាយឡើងនាំជើងលោកអ្នករហូតទៅដល់ទីវាលមានស្មៅខ្ចីដុះអមមាត់ទន្លេមានទឹកហូរគ្រឿនគ្រឿនហើយនៅលើមាត់ច្រាំងទន្លេនោះមានដើមឈើស្លឹកខៀវខ្ចីលូតលាស់គ្រប់រដូវលោកអ្នកមានជីវិតអស់កាលជានិច្ចហើយជីវិតនោះលោកអ្នកមានយ៉ាងពេញបរិបូរណ៍នៅលើលោកយើងនេះលោកអ្នកបងប្អូនជាទីស្រឡាញ់ឥឡូវដល់ពេលយើងចាំបាច់ត្រូវពិចារណាមើលផ្លូវប្រព្រឹត្តរបស់យើងហើយចូលលោកអ្នកយកផ្លូវប្រព្រឹត្តរបស់លោកអ្នកមកពិចារណាសារជាថ្មីម្ដងទៀតរួចហើយលោកអ្នកតម្ដឹងសួរសំណួរទាំងបាម៉ានៅក្នុងចិត្តរបស់លោកអ្នកដូចតទៅតើលោកអ្នកកំពុងធ្វើដំណើរបែរមុខឆ្ពោះទៅទិសណាតើតំណែងរវាងលោកអ្នកហើយនឹងស្វាមីភរិយារបស់លោកអ្នកកំពុងជួបប្រទះសភាពការបែបណាបើលោកអ្នកប្រព្រឹត្តដូចលោកអ្នកកំពុងតែប្រព្រឹត្តបែបនេះតើបញ្ហាគ្រួសាររបស់លោកអ្នកអាចដោះស្រាយរួចដល់កម្រិតណាបើលោកអ្នកកំពុងបន្តការសិក្សានៅមហាវិទ្យាល័យនានាតើជីវិតរបស់លោកអ្នកមានគោលដៅអ្វីមួយច្បាស់លាស់ហើយឬនៅបើលោកអ្នកជាយុវនារីកំពុងជ្រើសរើសគូស្រករតើបុរសម្នាក់ដែលលោកអ្នកជ្រើសរើសធ្វើជាអនាគតរបស់លោកអ្នកជាជនប្រភេទណាតើបុរសនោះនឹងនាំជីវិតរបស់លោកអ្នកទៅទើត្រឹមកន្លែងណានៅពេលនោះតើលោកអ្នកនឹងคลายទៅជាអ្វីដូច្នេះឥឡូវនេះដល់ពេលលោកអ្នកត្រូវធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្បិតព្រះអង្គបង្គាប់ថាចូលពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនចុះនៅក្នុងកម្មវិធីផ្សាយព្រះបន្ទូលយើងបានទទួលសម្បត្តិពីជនានុជនគ្រប់ស្រទាប់វណ្ណៈអ្នកខ្លះសរសេរសម្បត្តិមកប្រាប់យើងថាគេកំពុងធ្វើដំណើរឆ្ពោះទៅតាមផ្លូវត្រឹមត្រូវរបស់ព្រះជាម្ចាស់ហើយរីឯអ្នកខ្លះទៀតបានសរសេរបញ្ជាក់ថាគេកំពុងធ្វើដំណើរខុសផ្លូវបានជាគេទទួលរងទុក្ខលំបាកដូចជាគ្រួសារបាក់បែកខកចិត្តនឹងជីវិតរងគ្រោះជាដើមដូច្នេះបើលោកអ្នកកំពុងធ្វើដំណើរតាមផ្លូវខុសណាមួយសូមលោកអ្នកមេត្តាបកក្រោយវិញធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្បិតទ្រង់កំពុងមានបន្ទូលមកកាន់យើងថាចូលឲ្យរាល់គ្នាពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនចុះឥឡូវនេះជាស្ដីបង្គាប់ឲ្យសាងសង់ព្រះវិហារព
េលនេះព្រះជាម្ចាស់ទ្រង់ប្រទានឲ្យយើងឃើញដំណោះស្រាយសម្រាប់បញ្ហាដែលមនុស្សលោកកំពុងជំពាក់ជំពិនដោយសម្ដែងខាងលើដំណោះស្រាយនោះងាយហើយច្បាស់លាស់បានជាយើងចាំបាច់លើកយកមកធ្វើការបញ្ជាក់ឲ្យទូលំទូលាយព្រះជាម្ចាស់បង្គាប់ឲ្យរាជព្រះអង្គនាំគ្នាសាងសង់ព្រះវិហារដើម្បីធ្វើតាមព្រះបន្ទូលព្រះជាម្ចាស់បានព្រះអង្គបង្គាប់ឲ្យរាជរបស់ព្រះអង្គត្រូវធ្វើការ3យ៉ាងលោកអ្នកឃើញថាពួកកូនចៅអ៊ីស្រាអែលបានប្រព្រឹត្តផ្ទុយពីបំណងរបស់ព្រះជាម្ចាស់គេនាំគ្នាសាងសង់ផ្ទះសម្បែងរបស់គេរៀងខ្លួនមុនសាងសង់ទណៈរបស់ព្រះជាម្ចាស់មិនតែប៉ុណ្ណោះគេនាំគ្នាបំពេញចិត្តខ្លួនឯងមុនបំពេញប្រតិយរបស់ព្រះជាម្ចាស់សម្រាប់ជីវិតតាមពិតរាជរបស់ព្រះជាម្ចាស់គ្រប់រូបត្រូវធ្វើតាមប្រតិយរបស់ព្រះជាម្ចាស់ជាមុនសិនទើបបំពេញចិត្តខ្លួនឯងជាក្រោយព្រះម្ចាស់យេស៊ូវបង្រៀនថាចូលស្វែងរកនគរនិងសេចក្តីសុចរិតនៃព្រះជាមុនសិនទើបគ្រប់របស់ទាំងអស់នឹងបានប្រទានមកអ្នករាល់គ្នាថែមទៀតផងម៉ាថាយជំពូក6ខ33ការស្វែងរកសេចក្តីសុចរិតនៃនគរព្រះមានន័យថាតរសេចក្តីសុចរិតក្នុងព្រះគ្រីស្ទសម្រាប់ជីវិតលោកអ្នកជាមុនសិនកាលណាលោកអ្នកមានព្រះម្ចាស់យេស៊ូវគ្រីស្ទគង់សន្តិដ្ឋក្នុងជីវិតរបស់លោកអ្នកហើយលោកអ្នកមានអ្វីៗទាំងអស់បន្ទាប់ពីសេចក្តីសុចរិតរបស់ព្រះម្ចាស់យេស៊ូវគ្រប់គ្រងចិត្តរបស់លោកអ្នកក្នុងករណីនេះប្រកាសដែលលោកអ្នកមានតាមបាម៉ានអាចរាប់ទៅជាវត្ថុខាងពលឹងវិញ្ញាណបានបើប្រសិនណាជាលោកអ្នកប្រើប្រាស់លុយកាក់របស់លោកអ្នកតាមផ្លូវសុចរិតរបស់ព្រះម្ចាស់យេស៊ូវគ្រីស្ទលំនៅឋានរបស់លោកអ្នកអាចជាវត្ថុពលឹងវិញ្ញាណមួយដែរបើប្រសិនណាជាសមាជិកគ្រួសារក្នុងគេហដ្ឋានរបស់លោកអ្នកលើកតម្កើងព្រះនាមព្រះជាម្ចាស់ភ្ញៀវពន្លឺឬមិត្តភ័ក្តិមកលេងផ្ទះលោកអ្នកបានទទួលការលះហើយចិត្តមិនតែប៉ុណ្ណោះលោកអ្នកអាចប្រើលំនៅឋានរបស់លោកអ្នកជាកន្លែងបង្ហាត់បរៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូច្នេះលំនៅឋានរបស់លោកអ្នកជាទីសក្ការៈដូចជាព្រះវិហារក៏ជាទីសក្ការៈដែរអ្វីដែលមនុស្សលោកសព្វថ្ងៃកំពុងដេញតាមមិនមែនសុទ្ធតែខុសទាំងអស់ទេប៉ុន្តែក្នុងខណៈមនុស្សលោកចាប់ផ្ដើមចាត់ទុកវត្ថុនោះជាកំពូលជំនួសព្រះជាម្ចាស់នៅក្នុងជីវិតរបស់ខ្លួនព្រមទាំងប្រើវត្ថុនោះសម្រាប់បំពេញគំនិតអាត្មានិយមរបស់ខ្លួនហើយវត្ថុនោះជាផ្លូវនាំលោកអ្នកឆ្ពោះទៅកាន់ទិសខុសពីវត្ថុបំណងរបស់ព្រះជាម្ចាស់សម្រាប់ជីវិតលោកអ្នកពេលនេះព្រះជាម្ចាស់មានបន្ទូលទៅកាន់រាជរបស់ព្រះអង្គរស់នៅសម័យហោរាហកាយដូចខាងក្រោមខ8ព្រះយេហូវ៉ាទ្រង់បង្គាប់ថាចូលឡើងទៅឯភ្នំយកឈើមកសង់ព្រះវិហារចុះនោះអញនឹងរីករាយចំពោះវិហារនោះហើយនឹងបានថ្កើងឡើងផងនៅក្នុងព្រះបន្ទូលនេះយើងឃើញព្រះជាម្ចាស់ប្រទានដំណោះស្រាយ3យ៉ាងដែលមានលក្ខណៈងាយស្រួលជាទីបំផុតសូម្បីរាជព្រះអង្គមានកម្លាំងកាយចិត្តទន់ខ្សោយយ៉ាងណាក៏ដោយក៏អាចអនុវត្តតាមសេចក្តីបង្គាប់នោះបានដែរកិច្ចការទាំង3យ៉ាងដែលរាជព្រះជាម្ចាស់គ្រប់រូបត្រូវប្រព្រឹត្តគឺ1ចូលឡើងទៅលើភ្នំ2យកឈើមក3សង់ព្រះវិហារចុះកិរិយាដែលរាជព្រះអង្គគ្រប់រូបត្រូវប្រព្រឹត្តមានលក្ខណៈងាយស្រួលជាទីបំផុតសម្រាប់អនុវត្តចុះហេតុអ្វីបានជាពួកកូនចៅអ៊ីស្រាអែលមិនបានជ្រាបពីដំណើរនេះយូរយារណាស់មកហើយពួកកូនចៅអ៊ីស្រាអែលមិនបានជ្រាបពីព្រោះគេនាំគ្នាលើកអញឲ្យបាំងភ្នែកគេកាលណាអញបាំងភ្នែកហើយគេមិនអាចមើលឃើញអ្វីផ្សេងទៀតក្រៅពីអញឡើយអញជាឫសគល់ធំបង្អស់ហើយជ្រៅជាងគេសម្រាប់បង្កឲ្យមានបញ្ហាស្មុគស្មាញនៅក្នុងជីវិតរបស់បុគ្គលម្នាក់បញ្ហាមនុស្សលោកកំពុងជួបប្រទះសពថ្ងៃមិនចាំបាច់ត្រូវការគ្រូចិត្តសាស្ត្រជួយយើងដោះស្រាយបញ្ហាទេដរាបណាយើងយកអញមកបាំងមុខបញ្ហារបស់មនុស្សលោកកើតមានឡើងយ៉ាងស្មុគស្មាញជាទីបំផុត
ទាំងក្នុងជីវិតឯកតបុគ្គលក៏ដូចជាជីវិតនៅក្នុងសង្គមមនុស្សដែរដើម្បីដោះស្រាយបញ្ហាស្មុគស្មាញដែលកើតមានឡើងយើងត្រូវលើកព្រះជាម្ចាស់ឲ្យគង់ចំកន្លែងដែលទ្រង់ត្រូវគង់នៅព្រះជាម្ចាស់ទ្រង់នឹងតម្រង់ផ្លូវរបស់លោកអ្នកឲ្យបានត្រង់ឡើងវិញសម្រាប់លោកអ្នកដើរជាមួយទ្រង់លោកអ្នកចាំបាច់ត្រូវដកអញចេញពីមុខរបស់លោកអ្នកទើបព្រះជាម្ចាស់ដឹកនាំលោកអ្នកបានចូលឡើងទៅឲ្យភ្នំយកឈើមកបច្ចុប្បន្នបើលោកអ្នកមានឱកាសអាចទៅលេងប្រទេសអ៊ីស្រាអែលលោកអ្នកច្បាស់ជាសួរថាហេតុអ្វីបានជាព្រះជាម្ចាស់បង្គាប់ឲ្យសាអ៊ីស្រាអែលឡើងទៅលើភ្នំហើយយកឈើចុះមកសពថ្ងៃភ្នំភៀកច្រើននៅប្រទេសអ៊ីស្រាអែលគ្មានដើមឈើមួយដើមសោះអរិយពេលជាច្រើនឆ្នាំមកហើយចាប់តាំងពីប្រទេសអ៊ីស្រាអែលសាងនគររបស់គេឡើងវិញគេបានធ្វើយុទ្ធនាការជំរុញចិត្តប្រជាពលរដ្ឋឲ្យដាំដើមឈើនៅវិលរៀបជាកេះភ្នំទាំងលើកំពូលភ្នំទោះបីគេខំប្រឹងឲ្យអស់លទ្ធភាពយ៉ាងដូច្នោះក៏ដោយភ្នំភៀកច្រើននៅប្រទេសអ៊ីស្រាអែលគ្របបាំងដោយសារថ្មដាតងិលតដាលកាលពីបុរាណភ្នំទាំងប៉ុន្មាននៅប្រទេសអ៊ីស្រាអែលមានពូពេញទៅដើមឈើល្អល្អគ្រប់ប្រភេទបើនៅលើកំពូលភ្នំទាំងនោះគ្មានដើមឈើព្រះជាម្ចាស់ពិតជាមិនបង្គាប់ឲ្យកូនចៅអ៊ីស្រាអែលឡើងទៅលើភ្នំហើយនាំគ្នានាំយកឈើចុះមកទេហេតុអ្វីបានជាភ្នំនៅប្រទេសអ៊ីស្រាអែលសព្វថ្ងៃគ្មានដើមឈើហេតុការនោះកើតឡើងមកពីនៅឆ្នាំ70នៃគ្រិស្តសករាជទាហានរ៉ូមបានធ្វើសង្គ្រាមឈ្លានពានមកលើប្រទេសអ៊ីស្រាអែលបន្ទាប់ពីគេវាយដណ្ដើមទីក្រុងយេរូសាឡឹមបានហើយគេនាំគ្នាកាប់រំលំដើមឈើអូសទៅប្រើប្រាស់នៅក្នុងចក្រភពរ៉ូមដូច្នេះហើយបានជាភ្នំនៅប្រទេសអ៊ីស្រាអែលសព្វថ្ងៃគ្មានដើមឈើតាំងពីពេលនោះមកសូមលោកអ្នកធ្វើការកត់ចំណាំឲ្យបានច្បាស់ពីកិច្ចការដែលព្រះជាម្ចាស់បង្គាប់ឲ្យពួកកូនចៅអ៊ីស្រាអែលត្រូវប្រព្រឹត្តសេចក្តីបង្គាប់របស់ព្រះជាម្ចាស់ចំពោះកូនចៅអ៊ីស្រាអែលមានលក្ខណៈងាយស្រួលហើយច្បាស់លាស់កូនចៅអ៊ីស្រាអែលគ្រប់រូបត្រូវធ្វើតាមព្រះបន្ទូលក្នុងករណីគេមានសុចន្ទៈជ្រះថ្លានឹងធ្វើតាមព្រះបន្ទូលព្រះអង្គការទាំង3យ៉ាងដែលគេត្រូវធ្វើគឺ1ចូលឡើងទៅលើភ្នំ2យកឈើមកហើយ3សាងសង់ព្រះវិហារចុះប៉ុន្តែទោះបីស្ដីបង្គាប់នោះងាយស្រួលយ៉ាងណាក៏ដោយការឡើងភ្នំកាប់រំលំដើមឈើរួចហើយនាំឈើហូបចុះមកជើងភ្នំវិញមិនមែនជាការងាយស្រួលទេអ្នកស្ម័គ្រចិត្តធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្រូវខំប្រឹងប្រែងយ៉ាងខ្លាំងទើបសម្រេចកិច្ចការនោះលោកអ្នកបងប្អូនគ្រប់គ្នាបើលោកអ្នកមិនមានសុចន្ទៈចង់ចុះចូលធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេព្រះបន្ទូលដែលលោកអ្នកកំពុងតែឮផ្ទាល់នឹងតិចនេះគ្មានសារៈប្រយោជន៍អ្វីសម្រាប់លោកអ្នកសោះម្យ៉ាងទៀតបើលោកអ្នកមិនចង់ធ្វើតាមបំណងផតិរបស់ព្រះជាម្ចាស់ដែលទ្រង់ចង់ឲ្យរាជរបស់ព្រះអង្គត្រូវប្រព្រឹត្តព្រះបន្ទូលនោះក៏គ្មានសារៈប្រយោជន៍អ្វីដល់លោកអ្នកដែរលើពីនោះទៅទៀតបើលោកអ្នកគ្មានចិត្តចង់បម្រើព្រះអង្គគ្មានសុចន្ទៈចង់ចុះចូលឲ្យឋិតនៅក្រោមឥទ្ធិពលនៃព្រះបន្ទូលរបស់ព្រះអង្គថ្នាក់រៀនព្រះគម្ពីរប្រចាំសប្តាហ៍គ្មាននៃខ្លឹមសារអ្វីសម្រាប់លោកអ្នកព្រះជាម្ចាស់ទ្រង់ជឿលើសកម្មភាពនៃជំនឿលើព្រះជាម្ចាស់មិនមែនជាការអង្គុយអោបដៃសម្មើសម័យនឹកចាំមានហេតុការអ្វីមួយកើតអស្ចារ្យឡើងទេព្រះជាម្ចាស់ចង់ឲ្យមនុស្សលោកបញ្ចេញសកម្មភាពនៃជំនឿរបស់ខ្លួនឲ្យចេញជារូបរាងដូច្នេះព្រះគម្ពីរហាកាយជាព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺជាដំណឹងល្អនៃកិរិយាប្រព្រឹត្តយើងឃើញនៅក្នុងគម្ពីរហាកាយដំបូងឡើយព្រះជាម្ចាស់ជំរុញចិត្តដល់រាជរបស់ទ្រង់រាជរបស់ព្រះអង្គគ្រប់រូបនាំគ្នាលេងសើចជាមួយទ្រង់បន្លំខ្លួនថាគេកំពុងធ្វើតាមបំណងព្រះអតីតរបស់ព្រះជាម្ចាស់សម្រាប់ជីវិតគេផ្ទុយទៅវិញគេមិនបាននាំគ្នាប្រឹងប្រែងសាងសង់តំណៈរបស់ព្រះជាម្ចាស់ទេហេតុអ្វីបានជាគេប្រព្រឹត្តយ៉ាងដូច្នោះពីព្រះរាជរបស់ព្រះអង្គនាំគ្នាប្រព្រឹត្តកិរិយាខ្ជិលច្រអូសកោសជ្រក់គេកំពុងនាំគ្នាប្រព្រឹត្តកិរិយាខ្ជិលច្រអូសគេប្រើភាសាបុព្វាពលឹងវិញ្ញាណយ៉ាងក្អួតច្រាស់ខ្យល់ថាវេលា
ដែលនឹងសង់ព្រះវិហារនៃព្រះយេហូវ៉ាឡើងវិញមិនទាន់មកដល់នៅឡើយព្រះជាម្ចាស់ទតឃើញកិរិយាខ្ជិលច្រអូសមានកប់នៅក្នុងជំរៅចិត្តរបស់គេដូច្នេះបានជាព្រះអង្គមានបន្ទូលទៅកាន់គេថាត្រូវបង្ហើបតាគៀកងាប់ស្ដោករបស់ឯងហើយកំរើកធ្វើសកម្មភាពឡើងក្នុងខ6ព្រះអង្គចែងថាឯងរាល់គ្នាបានព្រោះពូជជាច្រើនតែច្រូតបានតិចទេក៏បានស៊ីតែមិនចេះឆ្អែតហើយបានផឹកតែមិនបានស្កប់ស្កល់ព្រមទាំងស្លៀកពាក់តែមិនបានកក់ក្ដៅឡើយឯអ្នកណាដែលស៊ីឈ្នួលនោះទទួលឈ្នួលឲ្យទៅដាក់ក្នុងថង់ធ្លុះទេព្រះជាម្ចាស់ចង់មានបន្ទូលទៅកាន់រាជព្រះអង្គថាស្រូវនៅក្នុងស្រែរបស់ឯងខូចខាតឯងបែរជាគិតថាប្រហែលជាមកពីផលកម្មឯងហើយបានជាស្រូវស្រែរបស់ឯងមិនកើតផលតាមពិតកាលនោះមិនមែនកើតមកពីកម្មពីរបស់ឯងអ្វីទេអញបណ្ដោយឲ្យឯងឆ្លងកាត់វេទនាបែបនោះក្រែងលោឯងនាំគ្នាភ្ញាក់រលឹកដឹងខ្លួនងើបចេញពីអំពើបាបរបស់ឯងដូច្នេះបានជាព្រះអម្ចាស់ទ្រង់មានបន្ទូលទៅកាន់រាជរបស់ទ្រង់ថាចូលឲ្យរាល់គ្នាពិចារណាផ្លូវប្រព្រឹត្តរបស់ខ្លួនចុះបន្តមកទៀតទ្រង់មានបន្ទូលថាត្រូវឲ្យអវយវៈរបស់ឯងធ្វើសកម្មភាពឡើងព្រះអង្គចោទប្រកាន់ដល់រាជព្រះអង្គថាគេកំពុងធ្វើខុសបំណងប្រតិយរបស់ព្រះជាម្ចាស់ព្រះអង្គឲ្យគេពិចារណាផ្លូវប្រព្រឹត្តរបស់គេរួចហើយព្រះអង្គមកគប់ថាចូលឡើងទៅលើភ្នំយកឈើមកសង់ព្រះវិហារចុះកាលឡើងភ្នំកាប់ឈើទម្លាក់ចុះមកជើងភ្នំជាសកម្មភាពរាជរបស់ព្រះជាម្ចាស់គ្រប់រូបត្រូវធ្វើការដោយបែកញើសហូរញើសសក្តីពិតខាងលើត្រូវនឹងកិរិយាប្រព្រឹត្តរបស់គ្រីស្ទបរិស័ទសប្តាហ៍ថ្ងៃគ្រីស្ទបរិស័ទខ្លះទន្ទឹងចាំមើលការអស្ចារ្យណាមួយព្រះជាម្ចាស់ទ្រង់ធ្វើសម្រាប់គេគឺជឿថាព្រះជាម្ចាស់ទ្រង់នឹងធ្វើការអស្ចារ្យណាមួយសម្រាប់បន្ទូបន្ថយបញ្ហាដែលគេកំពុងជួបប្រទះសាយស្អែលក៏ដូច្នោះដែរគេមិនព្រមនាំគ្នាសាងសង់តំណៈរបស់ព្រះជាម្ចាស់បែរជាអង្គុយចាំមើលក្រែងលោព្រះជាម្ចាស់ធ្វើការអស្ចារ្យណាមួយឲ្យកើតព្រះវិហារនោះឯងសូមលោកអ្នកមេត្តាជ្រាបឲ្យបានច្បាស់ថាការបម្រើព្រះជាម្ចាស់គ្មានផ្លូវកាត់ណាមួយសម្រាប់សម្រេចបានទេសូមលោកអ្នកពិចារណាបន្តិចពីតណានេះមូលហេតុដែលនាំឲ្យថ្នាក់ថ្ងៃអាទិត្យទទួលបរាជ័យមកពីគ្រូបង្ហាត់ថ្នាក់ថ្ងៃអាទិត្យជាអ្នកខ្ជិលច្អូសគ្រូអធិប្បាយព្រះបន្ទូលរបស់ព្រះជាម្ចាស់បង្រៀនមានរសជាតិដូចស៊ីបាយកកជាមួយអំបិលក្រពើពីព្រោះគ្រូអធិប្បាយព្រះបន្ទូលខ្ជិលច្អូសមិនព្រមរៀបចំព្រះបន្ទូលផ្សំគ្រឿងក្រៅឲ្យបានម៉ត់ចត់កិរិយាខ្ជិលច្អូសនាំឲ្យជីវិតគ្រីស្ទបរិស័ទទទួលបរាជ័យដូច្នេះដើម្បីឲ្យលោកអ្នកទទួលជោគជ័យលោកអ្នកចាំបាច់ត្រូវខំប្រឹងបម្រើព្រះជាម្ចាស់ឲ្យអស់ពីសមត្ថភាពរបស់លោកអ្នកព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់មិនដែលប្រើគ្រីស្ទបរិស័ទខ្ជិលច្អូសឲ្យបម្រើព្រះអង្គទេសិស្សសាលារៀននៅសាលាសិក្ខាបទ1បានរឧរទមដាក់លោកសាស្ត្រាចារ្យថាលោកបណ្ឌិតកិច្ចការដែលលោកបង្គាប់ឲ្យយើងខ្ញុំធ្វើមានលក្ខណៈស្ងួតខ្លាំងណាស់លោកសាស្ត្រាចារ្យញញឹមហើយពោលទៅកាន់សិស្សនោះថាបើវាស្ងួតសូមឲ្យប្រើញើសឯងឲ្យវាសើមខ្លះទៅលោកអ្នកបងប្អូនអើយសូមកុំឲ្យសង្ឃឹមថាជីវិតគ្រីស្ទបរិស័ទមានគេដាក់លើពានមាសពានប្រាក់យកមកជូនលោកអ្នកឲ្យសោះព្រះជាម្ចាស់នឹងធ្វើការអស្ចារ្យនៅក្នុងពេលដែលលោកអ្នកកំពុងខំប្រឹងធ្វើការបម្រើព្រះអង្គព្រះជាម្ចាស់មានបន្ទូលពីតណ្ហានេះក្នុងព្រះបន្ទូលដែលទ្រង់មានបន្ទូលមកកាន់រាជរបស់ព្រះអង្គតាមរយៈហោរាហាកាយការបម្រើព្រះជាម្ចាស់ត្រូវប្រើគណិតប្រើទឹកចិត្តប្រើឆន្ទៈបណ្ឌិត Frank Morgan បានពោលថាដំបូងឡើយព្រះជាម្ចាស់បង្គាប់ឲ្យកូនចៅអ៊ីស្រាអែលចេះគិតពេលគេធ្វើការសម្រេចចិត្តសាងសង់ផ្ទះផងសាងសង់តំណៈរបស់ព្រះជាម្ចាស់ផងបន្ទាប់មកកូនចៅអ៊ីស្រាអែលត្រូវពិចារណាពីទឹកចិត្តរបស់ខ្លួនថាតើមានសន្ទុះត្រឹមណាចំពោះកិច្ចការរបស់ព្រះជាម្ចាស់បន្ទាប់មកទៀតព្រះជាម្ចាស់បង្គាប់ឲ្យកូនចៅអ៊ីស្រាអែលត្រូវចេះប្រើឆន្ទៈរបស់ខ្លួនដើម្បីធ្វើឲ្យការងារព្រះអង្គសម្រេចចេញជារូបរាងដូច្នេះការ3យ៉ាងដែលរាជរបស់ព្រះជាម្ចាស់ត្រូវធ្វើគឺ1ចូលឡើងទៅលើភ្នំ2
2យកឈើមក3សង់ព្រះវិហារសេចក្តីបង្គាប់របស់ព្រះជាម្ចាស់ងាយស្រួលច្បាស់លាស់ហើយអាចអនុវត្តបាន។